យកអ្នកកសិកម្មឲ្យអធិភាពទៅលើអ្នកដែលមានមូលដ្ឋានចំណេះដឹងកសិកម្មនិស្សិតកសិកម្មមកកកូឲ្យអធិភាពទៅយើងប្រឡងជ្រើសរើសតែយើងបូកកម្រិតណាត្រូវរើសឲ្យមានតម្លាភាពយុត្តិធម៌អ្នកប្រកួតប្រជែងព្រោះកំណែប្រមុំមុខងារសាធារណៈគឺជាអធិភាពចាំបាច់ដែលលឿនទៅធ្វើខ្ញុំកាន់ជើងគោកខ្ញុំកែមុនគេគឺបុគ្គលិកទាំងការរើសតបឬអីចឹងនៅក្នុងរដ្ឋាភិបាលអតិភិបទី1គឺកំណែតម្រង់មុខងារសាធារណៈខ្ញុំមិនយកពេលនេះដើម្បីទេការរើសមន្ត្រីការចាត់តាំងប្រឡង6នឹងការយកចិត្តទុកដាក់ប្រព័ន្ធលើកទឹកចិត្តទៅធ្វើឲ្យដើម្បីប្រកាសព្រោះរដ្ឋបាលយើងដើមមិនត្រូវយើងពិបាកដាក់គោលនយោបាយឲ្យគាត់ច្រើនតែគាត់អត់មានមនុស្សអត់មានជំនាញគ្រប់គាត់ធ្វើអីបន្ទោសគាត់មិនកើតគាត់ខំហើយតែខំចេញតែផ្សេងយើងត្រូវគួមចឹងអ្នកជំនាញឬអ្នកដែលមានហើយបំពន់បន្ថែមបដោះបដាបន្ថែមជូនគាត់និស្សិតខ្លះក៏អត់មានមូលដ្ឋានមែនគាត់ប្រឡងចូលមែនត្រូវមានកម្មវិធីដើម្បីបដោះបដាគាត់មុនបញ្ជូនទៅជួយគាត់ហើយឲ្យគិតអំពីកម្មវិធីលើកទឹកចិត្តកម្រិតណាហើយខ្ញុំសុំកុំពង្រាយ500បានតែ6ខែអស់អលិញ300សុំធ្វើការគ្រប់គ្រងឲ្យច្បាស់ហើយពិនិត្យមើលក្របខ័ណ្ឌបើថាមិនចាំបាច់មន្ត្រីអាជីពទេមន្ត្រីក្របខ័ណ្ឌយកមន្ត្រីកិច្ចសន្យាក៏បានដែរបាទជួនកាលឥឡូវខ្ញុំកំពុងតែឲ្យគិតគូអំពីការបំពេញមន្ត្រីរបស់យើងនៅមូលដ្ឋានគិតគូពីការប្រើប្រាស់មន្ត្រីកិច្ចសន្យាមុននឹងឈានទៅដល់គាត់ចូលជាមន្ត្រីក្របខ័ណ្ឌកិច្ចសន្យាបងប្អូនចូលអាចយល់ច្រឡំថាហេយកតែមន្ត្រីជំនាញទៀតដើម្បីគាត់ទៅធ្វើការរដ្ឋបាលសម្បត្តិអត់ទេយើងគិតពង្រីកវិសាលភាពទាំងមន្ត្រីដែលមានជំនាញខ្ពស់ជួនកាលវិជ្ជបណ្ឌិតជំនាញមួយគាត់ហួសអាយុចូលក្របខ័ណ្ឌគាត់មិនទាន់ចូលយើងត្រូវការជំនាញនឹងនៅពេទ្យខេត្តយើងមិនអាចឲ្យគាត់អីទេព្រោះគាត់អាយុ56អីតែឲ្យគាត់ក្របខ័ណ្ឌមកយកគាត់ទៅធ្វើការជាបុគ្គលិកជាជំនាញវិជ្ជបណ្ឌិតជំនាញខាងឧទាហរណ៍ខាងបេះដូងនៅពេទ្យខេត្តកំពង់ចាមដើម្បីយើងពង្រឹងកងត្រាគាត់5ឆ្នាំ3ឆ្នាំទៅហើយគ្រូពង្រៀនក៏ដូចគ្នាយើងមើលជួនកាលពិបាកដោយសារគាត់អាជីពគាត់ពិបាកត្រូវវល់ចុះឡើងយើងក្របខ័ណ្ឌតែមានលក្ខខណ្ឌសុចនាករមួយចំនួនដើម្បីបើកច្រកឲ្យគាត់ព្រោះជួនកាលគាត់គិតទៅនឹងថាទៅមួយជីវិតគាត់ឡើយគាត់មិនទៅដូចទៅហ៊ានអញ្ចឹងឲ្យខ្ញុំទៅព្រំដែនអីមកជីវិតចូលតាមពីថ្ងៃអាយុ80ដល់60ហើយនៅនឹងឯងអញ្ចឹងបានយើងគិតពីការវល់ដើម្បីផ្ដល់ឱកាសហើយធនធានមនុស្សយើងវល់ជំនាញខ្លះឲ្យការស្ម័គ្រចិត្តកម្រិតតាមួយប៉ុន្តែធ្វើម៉េចកុំឲ្យពង្រាយឲ្យនៅថែរក្សាឲ្យមានចេរភាពបាទហើយសូមយោគយល់ឲ្យបងប្អូនដែលចង់ចូលមកដើម្បីយកក្របខ័ណ្ឌសិនចាំផ្ទេរចេញសូមកុំធ្វើអានឹងអាណិតគេអាណិតប្រជាពលរដ្ឋយើងបងប្អូនចូលទៅបំពេញភារកិច្ចប្រមាណឆ្នាំចាំចប់នឹងក្រសួងគិតគូររឿងវល់យ៉ាងម៉េចតែពេលនឹងត្រូវជួយបើគ្រាន់តែចូលទៅយកក្របខ័ណ្ឌអត់មានជំនាញបងប្អូនធ្វើបាបគេពីរថាធ្វើបាបរដ្ឋាភិបាលមួយចោះប៉ន្តែទី1បងប្អូនកំពុងទៅដណ្ដើមកលែងពីអ្នកដែលជំនាញពិតប្រាកដដែលគ្នាចង់បាននឹងមានឆន្ទៈទៅធ្វើតែទី2បងប្អូនទៅបងប្អូនអត់មានគោលគំនិតទៅបងប្អូនបើមិនផ្ទេចេញផ្ទេមិនបានអត់ទៅធ្វើការតែម្ដងអញ្ចឹងប្រជាពលរដ្ឋដែលខាតគឺកសិករមកឃុំនំគឺខាតខ្ញុំសូមរួមគ្នារដ្ឋាភិបាលធ្វើម្នាក់ឯងបានទេត្រូវការប្រជាពលរដ្ឋមន្ត្រីរាជការចូលរួមទើបយើងជោគជ័យអញ្ចឹងវាផ្ដើមចេញពីការរើសនេះអញ្ចឹងការពង្រឹងមន្ត្រីកសិកម្មទៅឃុំសម្រើសឲ្យបានត្រូវតម្លាភាពយុត្តិធម៌ឲ្យចំជំនាញហើយការពង្រាយមានផែនការច្បាស់លាស់ហើយធានាឲ្យបាននៅប្រសិទ្ធភាពការងារឲ្យបងប្អូនធានាក្របខ័ណ្ឌខវិការធានាអីដើម្បីជួយជំនាញបន្តទៀតហើយសូមឲ្យឥឡូវនេះប្រព័ន្ធលើកទឹកចិត្តដែលយើងគ្រោងធ្វើថ្មីនេះគឺផ្ដោតទៅលើក្របខ័ណ្ឌជំនាញដែលចាំបាច់នៅតាមក្រសួងស្ថាប័នឧទាហរណ៍នៅក្នុងក្រសួងមួយក្របខ័ណ្ឌដែលសំខាន់គឺខួរក្បាលអ្នកសរសេរផែនការអ្នកសរសេរប៉ុន្តែកន្លែងនឹងគឺរៀងលំបាកអញ្ចឹងបងប្អូនផ្ទេចេញអស់អញ្ចឹងគោលនយោបាយដែលអនុវត្តថ្មីត្រូវតលក្ខថាវិការគ្រប់តរទៅដល់អ្នកសេគោលនយោបាយហើយមើលការស្រាវជ្រាវ R&D ហ
ើយអានេះមិនមែនខ្ញុំទៅនិយាយថ្ងៃនេះខ្ញុំនិយាយច្រើនកម្មវិធីណាស់នៅពេលដែលខ្ញុំជាបេក្ខជនតែខ្ញុំមិនអាចដាក់ចេញជាគោលនយោបាយអនុវត្តព្រោះជាបេក្ខជនតែជាគោលនយោបាយរដ្ឋាភិបាលហើយនៅក្នុងកសិកម្មសូមមើលខាតកន្លែងនេះគឺខ្ញុំឯកភាពគ្រប់តមួយសម្ដេច 100% ព្រោះមានគេរត់ការមកខ្ញុំច្រើនណាស់ដើម្បីដោះដូរខាតចេញខ្ញុំអត់ព្រមគេរត់មកចេះចេះខ្ញុំថាអត់ទេហើយអាដាមអូនពុនមានរត់ដើម្បីក្នុងក្របខ័ណ្ឌនេះជាមួយមុខងារសាធារណៈយើងគិតគូរពីក្របខ័ណ្ឌវិនិយោគទៅលើកន្លែងស្រាវជ្រាវនឹងតែប៉ុណ្ណោះបើយើងធ្វើកសកម្មយើងអត់មានបច្ចេកវិទ្យាខ្លួនឯងយើងទៅយកតពូជពីគេមកយើងធ្វើអីតាន់គេហើយអាពូជរបស់យើងយើងមិនចេះបកកាត់ដើម្បីនាំទៅក្រៅអីគេដឹងគេយកទៅគេដាក់របស់គេបាទហើយរឿងហ្នឹងក៏ដូចជារឿងក្នុងវិស័យវប្បធម៌ខ្ញុំនិយាយមកឯដល់លោកជំទាវភឿងសក្កណាតិចទៀតត្រូវបកកើនអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រព្រោះបើយើងមិនសរសេរប្រវត្តិសាស្ត្រប្រទេសផ្សេងគេសរសេរប្រវត្តិសាស្ត្រប្រយ័ត្នប្រវត្តិសាស្ត្រ100ឆ្នាំទៀតគេថាអ្នកឈ្នះសរសេរប្រវត្តិសាស្ត្រប្រទេសមួយចំនួនសរសេរប្រវត្តិសាស្ត្ររឿងព្រមដែររឿងកែរៃខ្លះវាអត់ច្បាស់ទីហោយើងពីដើមដូចថាប្រទេសនៅអឺរ៉ុបក៏សាច្រើនណាពីដើមច្បងច្បល់ប្រទេសមួយក្រប្រទេសមួយប្រទេសមួយក្រប្រទេសមួយអញ្ចឹងប្រទេសណាដែលសរសេរគាត់សរសេរតែពេលដែលគាត់ក្រគេហ្នឹងឯងតែទីបំផុតយូរទៅគេគិតថាអតីតកាលគឺកន្លែងហ្នឹងហើយសពើយើងបវៃទៅស្រាវប្រទេសខ្ញុំនៅរៀនណាខ្ញុំស្រាវជ្រាវរឿងខ្មែរសរសេរមើលទៅសរសេរដោយបារាំងសរសេរដោយអីឥឡូវសរសេរដោយគេខ្មែរយើងអត់ស្អាតទៀតអញ្ចឹងខ្ញុំលើកទឹកចិត្តជំរុញយើងហ្នឹងតែអាហ្នឹងវាស្របជាមួយនឹងរឿង research ដើម្បីរក្សានៅអ្វីដែលជារបស់យើងនឹងបកកើតស្រាវជ្រាវបន្ថែមយកចិត្តទុកដាក់ទៅលើការស្រាវជ្រាវហើយកែពលខ្ញុំនិយាយរឿង R&D ស្រាវជ្រាវរឿងនវានុវត្តបច្ចេកវិទ្យាផ្សេងផ្សេងអាដាមហុងជួននរុនអាដាមហុងវណ្ឌីជាមួយអាដាមអូនពុននិរតខាងក្របខ័ណ្ឌគោលនយោបាយជាមួយនឹងវិសេសគ្រឹះស្ថានអាដាមសិក្សាផលិតមើលបង្កើត R&D Center ដែលក្នុងនោះខ្ញុំថាគួរតែផ្ដល់អាទិភាពលើមហាវិទ្យាល័យកន្លែងណាមួយជាជាងយើងទៅបង្កើតអាកន្លែងហ្នឹងវាអត់ចំណាត់បង្កើតមន្ត្រីអត់ជំនាញយកសកលវិទ្យាល័យណាមួយឧទាហរណ៍ថា Techno ជា R&D Center សម្រាប់ឲ្យយើងដាក់នៅនឹងគ្រូសាស្ត្រាចារ្យនៅនឹងស្រាប់យើងតម្លាក់ទៅឲ្យគាត់នៅនឹងជាប្រចាំបាទហើយនៅក្នុងវិស័យកងទ័ពវិស័យយើងក៏ត្រូវមានទំនើបបង្កើតទឹកដែរយើងនឹងបន្តមើលក្របខ័ណ្ឌច្បាប់រឿងយើងនឹងបង្កើតសម្រាប់ជួបជាមួយសម្ដេចបិជ័យនៅពេលទាំងហែប្រកូនណាក៏បានចែកគ្នាតិចឬទេលោកថាដាក់បង្កើតមជ្ឈមណ្ឌលស្រាវជ្រាវទំនើបកម្មមួយនឹងក៏ការពិជាតិគេថាកម្រិតក្រសួងការពិជាតិធ្វើអត់បានទេព្រោះវាពាក់ព័ន្ធក្របកម្មច្បាប់ក្របខណ្ឌគោលនយោបាយសេដ្ឋកិច្ចយើងធ្វើកម្រិតជាតិតែម្ដងតែទំនើបកម្មនេះនៅក្នុងប្រទេសច្រើនណាស់គេយកឧស្សាហកម្មនឹងការស្រាវជ្រាវយោធាជាកន្លែងដែលសម្រាប់ផលិតចេញនៅសម្ភារៈបច្ចេកវិទ្យារបស់ឯកជនស៊ីវិលយើងចង់បានអីទម្លាប់របស់ខ្ញុំគឺថាយើងចង់ពឹងខ្លួនឯងដកដង្ហើមខ្លួនឯងកំពឹងចំអស់គេដកដង្ហើមតាមរយៈការពង្រឹងសមត្ថភាពខ្លួនយើងរស់ខ្លួនឯងហើយយើងបានធ្វើច្រើន40ឆ្នាំនេះសមត្ថភាពយើងមានច្រើនហើយការពៀរខ្លួនឯងតែយើងត្រូវខិតខំបន្តទៀតអញ្ចឹងការពង្រីមន្ត្រីក្របខ័ណ្ឌនៅទូទាំងប្រទេសជួយដល់កសិករថ្ងៃនេះផ្នែកបងប្អូនប្រជាពលរដ្ឋហើយបងប្អូនផ្នែកជាមានម៉ែឪម៉ែម៉ែឪពុកម្ដាយហើយម៉ែឪអីមិនយ៉ាងណាអ្នកខ្លះម៉ែឪអ្នកខ្លះហៅពុកហៅម៉ែអ្នកខ្លះហៅប៉ាម៉ាក់ប៉ុន្តែនៅតែអ្នកមានគុណយើងដែលគាត់នៅស្រែចម្ការនៅក្នុងកសិកម្មប្រជាពលរដ្ឋយើងច្រើនណាស់ដែលត្រូវដោះស្រាយការងារបន្ថែមទៀតយើងនឹងខិតខំមិនមែនខ្ញុំនិយាយថាយើងបង្កើតការងារមួយលាន500,000អ្នកបង្កើតនេះយើងបានការងារទាំងអស់អត់ទេយើងត្រូវពង្រីកបន្ថែមទៀតយកដល់ផលហើយជាពិសេសរុញការធ្វើកសិឧស្សាហកម្មកសិកម្មដើម្បីយើងរុញមិនសមមិញជួបជាមួយកូរ៉េដើម្បីធ្វើយ៉ាងម៉េចឲ្យកូរ៉េបតិកលាដើម្បីចាប់ដៃគ្នាជួយពង្រឹងខាងកសិឧស្សាហកម្មរបស់យើងដើម្បីទំនើបកម្មឧស្សាហកម្មប្រជាពលរដ្ឋយើងមានការគិតព្រោះវិស័យវាឡើងចុះវិស័យខ្លះពេលខ្លះទេសចរធ្លាក់កសិកម្មឡើងសំបីតនៅពេលកូវីដនឹងហោងចក្រក្រុមហ៊ុនខ្លះលក់គ្រឿងហូបរេស្តូរ៉ង់បាត់ប៉ុន្តែអ្នកដែលផលិតម៉ាស់ផលិតអីកើន
អានោះវាឡើងចុះចុះដូចខ្ញុំនិយាយថាពេលខ្លះស្វាយចន្ទទីឡើងថ្លៃពេលខ្លះកស៊ូឡើងថ្លៃវាតម្រូវការវាប្រែប្រួលតែទោះយ៉ាងណាយើងត្រូវគិតគ្រប់គ្នាទាំងអស់នឹងឲ្យគោលនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិថ្មី6ចំណុចដែលត្រូវធ្វើបន្ទាន់ក្រៅពីនោះយើងមានគោលនយោបាយច្រើនទៀតខ្ញុំសូមមិនបញ្ជាក់នៅពេលនេះព្រោះវាវែងខ្ញុំនឹងបញ្ជាក់នៅកម្មវិធីក្រោយៗទៀតប៉ុន្តែបងប្អូនគិតថា6ចំណុចនេះគឺអ្វីដែលយើងនឹងត្រូវធ្វើឆ្នាំ2023នេះអត់ចាំសម្រាប់គេហៅថាវ៉ាកងឬមួយ holiday ទេប្រជាពលរដ្ឋបោះឆ្នោតឲ្យហើយសភាចេញហើយមិនទាន់បង្កើតរដ្ឋាភិបាលមិនទាន់បានមួយអាទិត្យផងត្រូវចេញមកជួបកម្មកកម្មការនេះបងប្អូនយើងតាមរយៈនេះជួបបងប្អូនមាន live ដើម្បីឲ្យបងប្អូនបានស្ដាប់ថាតើរដ្ឋាភិបាលនេះធ្វើស្អីខ្លះឲ្យគាត់យើងត្រូវធ្វើតែម្ដងអត់មានរងចាំទេហើយអ្នកទាំងអស់នៅលើនេះគឺជាអ្នកអនុវត្តតតែម្ដងខ្ញុំរវល់រាល់ថ្ងៃបានចេញទៅតបមានអ្នកខ្លះគេតែឯដំហ៊ុនម៉ាណែតក៏ស្ងាត់ម៉េះស្ងាត់អីបើប្រហែលថ្ងៃនឹងតាំងពីចេញមកអង្គុយម៉ោង1ម៉ោង2អង្គុយរៀបចំក្បាលម៉ាស៊ីនរដ្ឋាភិបាលរៀបចំគោលការណ៍ផ្សេងផ្សេងដើម្បីឲ្យក្រសួងសាធារណការចេញអង្គុយគិតមើលក្រុមការងារដើម្បីអត្ថិភាពផលិតមើលក្របខណ្ឌគោលនយោបាយត្រូវអនុវត្តស្អីមុនស្អីក្រោយដើម្បីធ្វើឲ្យប្រជាពលរដ្ឋបាទបងអូនខ្ញុំគេប្រអប់ខ្ញុំឥឡូវបាននេះដូចខ្ញុំដែររួចយើងទាំងពីរនាក់មិនសូវបាននេះទេបងអូនទី3បងអូនទី3និតនោះគេថាពីរនាក់ហ្នឹងលែងបានសុបាយហើយទៅគេសុបាយជំនួស